បច្ចេញរោគសញ្ញាបែបនេះឆាប់ទៅពិនិត្យភ្លាមនេះជារោគសញ្ញាកូវីដ19ប្រភេទអូមីក្រុងឬហៅថា B.1.1.500 ហើយវាឆ្លងលឿនខ្លាំងទ្វេដងជាងទម្រង់ Delta ទៅទៀតវីរុសប្រភេទថ្មីមីក្រុងនេះបានធ្វើឲ្យប្រទេសជាច្រើននៅជុំវិញពិភពលោកភ័យស្លន់ស្លោនិងមានការប្រុងប្រយ័ត្នបន្ថែមទៀតដោយប្រទេសខ្លះបានធ្វើការបិទអ្នកទេសចរមកពីប្រទេសដែលមានហានិភ័យនៃការឆ្លងនៃវីរុសនេះដែលវាមានភាពធន់និងថ្នាំបង្ការ អង្គការWHO បានដាក់ឈ្មោះមេរោគចុងក្រោយបង្អស់នៃមេរោគកូវីដ-19ប្រភេទនេះជាប្រភេទB.1.1.529ថាជាប្រភេទគួរឲ្យមានការព្រួយបារម្ភជាខ្លាំងដោយយកឈ្មោះរបស់វាជាភាសាក្រិកថាអូមីក្រុនលោកស្រីអាន់ជេលីកេកូស្ទាប្រធានសមាគមវេជ្ជសាស្ត្រអាហ្វ្រិកខាងត្បូងបានបញ្ជាក់ ពីវីរុសកូវីដ-19ដែលបានបំលែងខ្លួនទៅជាវីរុសចុងក្រោយបង្អស់ដែលមានឈ្មោះថាអូមីក្រុនបានប្រាប់ទីភ្នាក់ងារសារព័ត៌មានដឹកតេលីក្រាបពីចក្រភពអង់គ្លេសថារោគសញ្ញានៃការឆ្លងនៃមេរោគប្រភេទថ្មីនេះមិនធ្ងន់ធ្ងរទេក៏ប៉ុន្តែមានសភាពឆ្លងលឿនបំផុតជាពិសេសអាការៈនៃការឆ្លងខុសពីកូវីដ-19ទម្រង់ដើម១ ការបាត់បង់រសជាតិឬក្លិនអាចនឹងពិបាករកឲ្យឃើញ 2 ឈឺសាច់ដុំ 3 អស់កម្លាំង 4 មានអារម្មណ៍ក្តៅខ្លួនលាក់នឹងលាក់ជាងនេះទៅទៀតលោកស្រីបានបន្ថែមថាទោះជាយ៉ាងណាក៏ដោយវីរុសប្រភេទថ្មីដែលកើតឡើងប្រសិនបើគេចចេញពីភាពសាំវានឹងកាត់បន្ថយប្រសិទ្ធភាពនៃវ៉ាក់សាំងប៉ុន្តែវាមិនមែនមានន័យថា វ៉ាក់សាំងមិនមានប្រសិទ្ធភាពតរទៅសោះនោះទេឧទាហរណ៍វ៉ាក់សាំងដែលមានប្រសិទ្ធភាព 90% ពូជថ្មីមួយនេះអាចនឹងត្រូវកាត់បន្ថយប្រសិទ្ធភាពរបស់វានៅត្រឹមកម្រិត 70 ទៅ 80% ចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា